ចេះតែឆ្ងល់ហេតុអ្វីបានជាអ្នកនាងមីមីដែលមានប្តីជាជនជាតិបរទេសមានសេចក្តីសុខម្ល៉េះដល់ពេលដែលអ្នកស្រីទំលាយទើបដឹងថាបាននិយាយដល់អ្នកនាងមីមីដែលបច្ចុប្បន្ននេះកំពុងតែចាយជីវិតយ៉ាងហៃសូនៅក្នុងទីក្រុងឌូបៃជាមួយនឹងស្វាមីដែលជាជនជាតិបរទេសនោះជឿជាក់ថាប្រិយមិត្តនិងแฟนខ្លះប្រកាសជាបានស្គាល់ហើយបច្ចុប្បន្នអ្នកនាងមានកូនចំនួន2នាក់ព្រមទាំងរស់នៅយ៉ាងមានសេចក្តីសុខនិងសុភមង្គលជាទីបំផុតជានិច្ចកាលអ្នកនាងមីមីចូលចិត្តធ្វើការចែករំលែកការកំសាន្តកតិអប់រំនៅក្នុងជីវិតដើម្បីឲ្យแฟนបានតាមដាននិងកំសាន្តអារម្មណ៍អ្នកគាំទ្រក៏ដូចជាแฟนដែលចូលចិត្តទស្សនាការ live វីដេអូរបស់អ្នកនាងមីមីតែងតែធ្វើការ comment និងការចែករំលែកម្យ៉ាងវិញទៀតអ្នកនាងមីមីក៏ចូលចិត្តធ្វើបុណ្យចែកទានឧបត្ថម្ភជាថវិកាតិចតួចដល់ចាស់ជនពិការនិងអ្នកដែលអត់លំបាកផងដែរយ៉ាងណាក៏មានជាចំណងមួយចំនួនឆ្ងល់ថាហេតុអ្វីបានជាអ្នកនាងមីមីដែលមានប្តីជាជនជាតិបរទេសមានសេចក្តីសោកខ្លាំងយ៉ាងនេះសម្រាប់ចំណងនេះអ្នកនាងមីមីបានទម្លាយថាកុំសួរថាមូលហេតុអីខ្ញុំមានសេចក្តីសោកគ្រប់យ៉ាងព្រោះខ្ញុំមានផែនការគោលដៅច្បាស់លាស់រស់នៅមានគម្រោងក្នុងជីវិតមិនមែនដេកគិតរឿងអត់ប្រយោជន៍ជីវិតជាការតស៊ូរស់ត្រូវមានភាពរីករាយហត់កាយត្រូវសម្រាកបើហត់ចិត្តក៏ត្រូវមានសមាធិមនុស្សដែលផ្ដល់បញ្ហាឲ្យយើងមានសម្ពាធគួរតែទុកមួយដុំសម្រាកសិនខ្ញុំស្រឡាញ់យកចិត្តជួយអ្នកបើអ្នកមិនស្គាល់ពីគុណតម្លៃអ្នកជួយកុំបន្ទោសថាខ្ញុំមិនបានគិតគូរពេលវេលាខ្ញុំមានតម្លៃណាស់សម្រាប់ជីវិតផ្ដល់ឲ្យក្រុមគ្រួសាររបស់ខ្ញុំអ្នកនាងមីមីក៏បានបន្ថែមនៅក្នុង comment ទៀតថាមនុស្សប្រឹងធ្វើការទាំងកម្លាំងកាយចិត្តធ្វើការមួយជីវិតក៏មិនប្រកបថាមានដែរក៏ប៉ុន្តែត្រូវមានបញ្ញាទើបអាចដោះស្រាយបានរឿងរ៉ាវដែលយើងជួបកន្លងមកគឺជាបទពិសោធន៍បើយើងចេះដោះស្រាយគឺជាមេរៀនជីវិតមួយដ៏ល្អអ្នកស្រីក៏បានបន្តទៀតថារកស៊ីមិនសមបំណងត្រូវមានការផ្លាស់ប្ដូរគំនិតមុខរបរថ្មីចំណាយជីវិតរស់នៅប្រចាំថ្ងៃបើមិនមានភាពរីកចម្រើនគួរដោះខាត់ខ្លួនឯងរិះរកវិធីអ្វីដែលប្រសើរជាងនេះកន្លែងណាបានសុខនៅបន្តគេងលក់ស្រួលប៉ុន្តែបើនៅហើយផ្ដាល់ក្តៅក្រហាយគួរតែមានការផ្លាស់ប្ដូរទីលំនៅឲ្យប្រសើរបន្ទាប់ពីមានការលើកឡើងរបស់អ្នកនាងមីមីបែបនេះក៏មានแฟนអ្នកគាំទ្រមួយចំនួនបានចូលទៅខមមិនថាត្រូវហើយបងស្រីបើយើងយកទុកមកដាក់នឹងខ្លួននោះយើងនឹងជាប់ទុកអស់មួយជីវិតនិងគ្មានសេចក្តីសុខទេយើងត្រូវរៀនបើកចិត្តឲ្យទូលាយព្រមទទួលយកនៅអ្វីដែលយើងមានអ្នកខ្លះទៀតថាខ្ញុំព្យាយាមណាស់រាល់ថ្ងៃធ្វើការងារយប់ថ្ងៃសឹងតែគ្មានពេលសម្រាកខ្លួនឯងខ្ញុំមើលបងឡាយរហូតសង្ឃឹមថ្ងៃមួយនឹងមានក្តីសុខដូចបងអាយុទៅ20តែឆ្លងកាត់រឿងគ្រប់យ៉ាងខ្លួនមួយទៅធ្វើការប្រទេសគេតែគ្មានសល់អីទេសល់តែបំណុលអាណិតខ្លួនឯងណាស់រាល់ថ្ងៃបន្ថែមលើពីនេះក៏មានមតិផ្សេងទៀតបានលើកឡើងថាពិតមែនហើយបងមិនអាចតម្រូវឲ្យគេស្រឡាញ់យើងទាំងអស់បាននោះទេហើយក៏មិនអាចធ្វើត្រូវទាំងអស់ទេយើងត្រូវតែគិតអ្នកណាដែលស្រឡាញ់យើងនឹងចូលចិត្តយើង